ៅអាទិត្យវាមិនគន់ដល់ពេលវាដល់ថ្ងៃថ្ងៃណាវាមានមានថ្ងៃណាអត់អត់ដែរខ្មែរយើងខ្លាញ់អ្នក 10,000 បបទេអ្នក 20,000 អូចុះកូនក្មេងវិញគិតមិនដែរវិញហើយពូនេះគេយល់ហើយចាបាទទូប៉ុណ្្នឹងនេះអត់យល់ហើយទេចាឡូរីហ្នឹងដូចជារបស់លោកតែម្ដងឬក៏យ៉ាងណាដែររបស់ខ្ញុំផ្ទាល់ប៉ុន្តែនៅនេះវាគេសមាគមចាអូជាសមាគមអញ្ចឹងទៅចាតែសម្រាប់ឡូរីដែលស្ញាប់ឲ្យភ្ញៀវជិះហ្នឹងមានប្រមាណដែរមានហើយ5ដង5ដងលោកប្រកបរបរជាអ្នកបើកឡូរីហ្នឹងតាំងពីពេលណាមកដែរខ្ញុំតាំងនៅបាន5ដងឆ្នាំ5ដងឆ្នាំមានន័យថាមកជួយជីវភាពគ្រួសារតាមរយៈការជិះឡូរីហ្នឹងតែមើលឃើញមិនដែរចំណូលដែលបានមកពីភ្ញៀវជិះឡូរីហ្នឹងអាចថាគ្រប់គងជីវភាពបានគ្រាន់បានដែរទេគ្រាន់បានតាបានកូនរៀនយើងបានឲ្យទិញហូបទិញតយឲ្យកូនកូនចាថាមួយថ្ងៃអាចថារកចំណូលបានប្រមាណដែរទេក្នុងថ្ងៃវាអត់ទៀងជួនណាយើងបាន 20,000 ចឹងទៅសម្រាប់ 30,000 ជួនណា 10,000 ចឹងទៅដល់ថ្ងៃដែរទេអញ្ចឹងដោយសារតែថ្ងៃខ្លះអត់មានភ្ញៀវដែរតែមានធ្លាប់មានដែរធ្លាប់ចាធ្លាប់អត់មានដែរបើចំណូលប្រចាំថ្ងៃដែលបានពីភ្ញៀវមួយថ្ងៃមានភ្ញៀវមកជិះម៉ានអ្នកដែរវាគេគិតដល់ជើងនេះជើងចាជួនណាបានដល់ជើងចឹងទៅចាមានតែយើងបានទាំងអស់នេះ10ជើងយើងដាក់វេនគ្នារកទីឈ្នួលគេចាមួយជើងយើងបាន 10,000 អូចាអូមួយជើង 10,000 អញ្ចឹងបើសិនជា2 3ជើងបាន 2 30,000 ដែរទៅអូចុះយើងជិះពីណាទៅណាវិញលោកឯងបញ្ជាក់បានទេពីអូរបងយើងប្រាអូរបងនេះទៅដល់ពេត7ពីពេត7យើងដល់ទំពីនតកោចាចាបើចង្ងាយវិញប្រហែលគីឡូហើយរយៈពេលហ្នឹងពី2 10គីឡូ2ទៅ10គីឡូរយៈពេលប្រហែលនេះជិះ40នាទីចាចាមិនដែរទេស្ចរឥឡូវច្រើនទេបានគេទេស្ចរមកច្រើនបានប្រ